បង បាទ និយាយថាខ្ញុំសួរមួយថ្ងៃមួយមើល បានតាសួរមក តើនៅលើលោកហ្នឹងខ្លាយដែលកាចសាហាវជាងគេ នោះអូចម្លើយមកល្មមនោះនោះ ណាបង ពងដើរមកហ្នឹងពងដើរមក ហា អត់ឃើញទេ ឃើញប្រពន្ធមួយថ្ងៃហ្នឹង ហ្នឹងហើយនោះខ្លាពងដើរមកហើយ ហើយយប់មិញទៅណា មិញទៅផឹកមួយពូម៉ាក់ ផឹកស្អីគេមកផ្ទះយប់អត់មានតែមើលកូនមើលអីទេឲ្យឯងមើលកូនតែម្នាក់ឯង ជ្រុលម៉ោងជ្រុលម៉ោង ឈលមកហើយសសន្យាមកម៉ោង10ហើយលេងស្រាប់ម៉ោង2 11បញ្ចូលផ្ទះស្មានខ្ញុំអត់ដឹងមែនហាមកនេះភ្លាម នេះគឺជាក្រែម Pro ពណ៌ស្បែក DT ដែលយើងហៅកាត់ថាខាត់ស្បែកខាត់ស្បែកហ្នឹងណាហើយក្រែម Pro ពណ៌ស្បែក DT នេះជួយជំរុះកោសិកាចាស់ចាស់បណ្ដោះកោសិកាថ្មីថ្មីធ្វើឲ្យស្បែករបស់បងប្អូនភ្លឺស្រស់ថ្លាទន់រលោងមានសំណើមនិងមិនបដូរពណ៌រោមនោះទេហើយណាមួយវិញទៀតមានទទួលស្គាល់ដោយក្រសួងសុខាភិបាលទៀតណាកាន់តែពិសេសនោះគឺជា brand របស់កូនខ្មែរដែលឈរជើងនៅលើទីផ្សាររយៈពេល15ឆ្នាំមកហើយបងប្អូនដែលចង់បានជាមួយនឹងក្រែម Pro ពណ៌ស្បែក DT អាចរកនៅតាមបណ្ដាផ្សារនានានៅក្នុងប្រជាណាចក្រកម្ពុជាលម្អិតបងប្អូនអាចតាក់ទងចូលក្នុង page ក៏ដូចជាលេខទូរស័ព្ទខាងលើនេះបាន។